ម៉ែខ្ញុំមកដល់ផ្ទះវិញហើយមកវិញហើយឯកូនយ៉ាងម៉េចមានបានប្រាប់មីបរមីនោះឲ្យវាទៅព្រៃខាងជើងភូមិហើយឬនៅចាប្រាប់ហើយស្មើណាស់ណាមីល្ងងនោះប្រហែលជាវាចុះទៅដល់ក្នុងព្រៃបាត់ហើយវាពិតជាគ្មានខួរពិតមែនល្ងងខ្លាំងណាស់វាដឹងហើយឮហើយថាក្នុងព្រៃនឹងវាជាតំបន់គ្រោះថ្នាក់មានចោរប៉ុន្តែវានៅតែឆោតជឿឯងហើយចូលទៅក្នុងនោះទៀតនឹងបានថានឹងណាម៉ែគ្រប់គ្នាសរសើរថាមីបរមីនឹងវាឆ្លាតការពិតទៅមានតែឆ្លាតស្អីវាល្ងងជាងខ្ញុំឆ្ងាយណាមែនហើយកូនពេលដែលវាចូលទៅដល់ក្នុងព្រៃនោះច្បាស់ជាត្រូវចោរ4 5នាក់ចាប់រំលោភវាជាមិនខានវានឹងអស់អនាគតខ្ញុំខ្លាចមិនត្រឹមតែអស់អនាគតខ្ញុំគិតថាប្រហែលជាអាចងាប់បាត់បង់ជីវិតតែម្ដងណាម៉ែរឿងមិត្តភ័ក្ដិឈ្នាននេះបរមីនិងស្រីភួងគឺជាមិត្តសម្លាញ់នឹងគ្នាបរមីជាមនុស្សឆ្លាតហើយពូកែចំណែកឯស្រីភួងវិញគឺមិនសូវឆ្លាតនោះទេប៉ុន្តែនាងមានគំនិតឈ្នាននេះច្រើនដោយសារតែបែបនេះទើបធ្វើឲ្យស្រីភួងតែងតែធ្វើអ្វីចាញ់បរមីរហូតហើយនាងតែងតែតាមយាយីនឹងឈ្នាននេះបរមីជាហោហាយផងដែរមីបរមីនាងឯងឆ្លាតណាស់មែនទេគ្រប់យ៉ាងអ្វីអ្វីដែរនាងឯងធ្វើតែងតែបានផលច្រើនតែងតែល្អលើសយើងថ្ងៃនេះតើនាងឯងបានជោគជ័យដែរទេយើងនឹងយកថ្នាំពុលនេះដាក់ឲ្យស្រូវនាងឯងងាប់តតែខ្ទេចពេលនោះតើនាងឯងសើចឬក៏យំយើងពិតជាចង់ឃើញទឹកមុខរបស់នាងឯងខ្លាំងណាស់យើងដាច់ខាតមិនឲ្យនាងឯងប្រមូលផលស្រូវនេះបាននោះទេបើសិនជានាងឯងប្រមូលផលស្រូវនេះបានណាទិន្នផលរបស់នាងឯងច្បាស់ជាបានច្រើននាងឯងនឹងមានប្រាក់ហើយនឹងទិញរបស់ល្អល្អលើសយើងជាក់ជាមិនខានអេស្រីភួងអ่ะហើយជននេះឯងធ្វើអីនៅកន្លែងនេះនឹងអូគឺខ្ញុំដើរលេងនឹងណាលោកសេដ្ឋីហើយជននេះលោកសេដ្ឋីទៅណាមកណាដែរនឹងនេះដើរមើលស្រែមើលស្រូវនឹងណាព្រោះថាជិតប្រមូលផលហើយហើយក៏ដើរមើលស្រែមើលស្រូវគេដែរអ្នកណាមានស្រូវល្អល្អខ្ញុំនឹងទិញយកអូការពិតអញ្ចឹងសោះល្អណាស់បើអញ្ចឹងលោកសេដ្ឋីទៅមើលស្រូវខ្ញុំទៅស្រូវខ្ញុំល្អខ្លាំងណាស់យ៉ាងម៉េចយ៉ាងម៉ាលោកសេដ្ឋីអាចកក់យកបានឃើញហើយប៉ុន្តែមិនទាន់យកទេមើលតែស្រូវនាងទៅណាដូចជាថែទាំមិនសូវបានដិតដល់សោះថែទាំមិនបានដិតដល់អូគឺប្រហែលជាខ្ញុំខ្វះជីឬក៏ខ្វះទឹកហើយលោកសេដ្ឋីអើយយ៉ាងម៉េចយ៉ាងម៉ាលោកសេដ្ឋីជួយណែនាំខ្ញុំផងដើម្បីឆ្នាំក្រោយណាខ្ញុំធ្វើឲ្យបានល្អជាងនេះជារឿងចឹងមិនបាច់មកសួរខ្ញុំទេសួរតែបរមីគឺដឹងហើយនាងពូកែធ្វើស្រែខ្លាំងណាស់ឆ្នាំណាក៏ខ្ញុំទិញទិន្នផលពីនាងដែរហ៎លោកសេដ្ឋីទិញតែទិន្នផលពីបរមីទេអូអូខ្ញុំមិនដែរដឹងសោះហើយហេតុអីក៏នាងបរមីនោះមិនក៏លាក់ចិត្តល្អខ្លាំងម្ល៉េះមិនបង្ហើបប្រាប់ខ្ញុំសោះបានហើយឥឡូវនេះខ្ញុំទៅហើយណាព្រោះថាប្រញាប់ខ្លាំងណាស់ថ្ងៃក្រោយជួបគ្នាទៀតចាអញ្ជើញទៅចុះណាលោកសេដ្ឋីថ្ងៃក្រោយជួបគ្នាទៀតសង្ឃឹមថាលើក្រោយនេះលោកសេដ្ឋីនឹងទិញទិន្នផលពីខ្ញុំយី
ងស្រីភួងឯងមកទីនេះធ្វើអីនឹងសំឡាញ់អបបបបបរមីអគឺខ្ញុំចេះតាដើរទៅអបសុកខ្លាំងពេកកំររមានកំររមានដែរឯងនេះណាទំនេរមានពេលដែរមកដល់ស្រែខ្ញុំព្រោះថាវារៀងឆ្ងាយគួសមដែរហាថាម៉េចស្រែនេះគឺជាស្រែរបស់ឯងមែនទេអូយអញ្ចឹងតើបានជាលូតលាស់ល្អខ្លាំងណាស្រីភួងហាត់អីក៏មើលតើឯងដូចជាភ័យខ្លាំងម្ល៉េះឯងកាត់អីហ្នឹងអូប្រហែលជាខ្ញុំមិនទាន់បានហូបអាហារពេលព្រឹកហើយទើបបានជារៀងលហិតលហៃស្លេកមុខស្លេកមាត់ណាស់ហើយមើលទៅហើយចុះឯងប្រញាប់ទៅណាទៅបានដល់ថ្នាក់សំបីតើអាហារពេលព្រឹកក៏មិនទាន់ហូបដែរនោះអូគឺដោយសារតែមិនទាន់ឃ្លានក៏ចេះតែដើរដើរទៅដល់ពេលដើរដល់ទីនេះក៏ស្រាប់តែមានអារម្មណ៍ថាអស់កម្លាំងបងឯងមិនទាន់បានហូបអាហារពេលព្រឹកទេល្អណាស់ទៅហូបតែគ្នាតែម្ដងទៅមិនសមតែដឹងបរមីគ្នាក្រែងចិត្តឯងណាណែស្រីភួងពួកយើងរាប់អានគ្នាយូរហើយមកក្រែងចិត្តក្រែងថ្លើមអីពេលនេះនោះទៅទៅហូបមកពេលទៅវាមិនអស់ប្រមាណទេពិតជាចិត្តបានមែនគ្នាអរគុណឯងខ្លាំងណាស់បើអញ្ចឹងគ្នាមិនគួរសមទេយីបរមីត្រឹមតែអាហារពេលព្រឹកសោះហេតុអីក៏មានច្រើនដល់ថ្នាក់នេះអាហារពេលព្រឹកគឺសំខាន់សម្រាប់សុខភាពខ្លាំងណាស់ឯងនឹងដែរទេដូច្នេះហើយអាហារពេលព្រឹកត្រូវតែបរិបូទៅបានលុះត្រាតែមានប្រាក់ឯងប្រហែលជាមានប្រាក់ច្រើនណាស់ហើយមើលចុះសុបិតែផ្ទះឯងក៏ធំទ្រនំខ្ពស់ទៀតផងពី3ឆ្នាំនេះខ្ញុំរកស៊ីកាក់កបខ្លាំងណាស់ដាក់អីក៏ត្រូវទៅបានជារៀងមានប្រាក់បន្តិចនឹងណាមកពីឯងឆ្លាតទៅបានជីដាក់អីក៏ត្រូវចំណែកឯខ្ញុំវិញល្ងងខ្លាំងណាស់ធ្វើអីមិនដែរជោគជ័យសោះឯងមិនល្ងងទេស្រីភួងក៏មិនទោសខ្លួនឯងអញ្ចឹងអីជួនកាលឯងនេះណាជួនកាលវាមិនទាន់ដល់ពេលវេលាក៏ថាបានដែរតើពេលណាទៅទៅដល់វេលាគ្នានោះមិត្តភ័ក្ដិសកលយើងណាគេមានអស់ហើយរួមទាំងឯងក្រតែគ្នានឹងឯងដាក់អីមិនត្រូវទេដាក់ស្អីក៏បរាជ័យមើលតែស្រែទៅមិនបាច់ចាំមើលអីឆ្ងាយទេស្រែយើងនេះណានិយាយពីថាមិនល្អនោះទេលោកឲ្យអ្នកណាក៏គេមិនព្រមលោកឲ្យលោកសេដ្ឋីក៏មិនព្រមទោះជាបញ្ចុះតម្លៃពាក់កណ្ដាលក៏គ្មានអ្នកណាគេទិញផងបើអញ្ចឹងមិនអីទេស្រីភួងចាំថ្ងៃណាមួយគ្នានឹងទៅបង្រៀនឯងពីការដាំដុះអរគុណហើយបរមីឯងនេះមិនត្រឹមតែស្អាតទេថែមទាំងចិត្តល្អទៀតផងយើងនេះសំណាងណាស់ដែលមានមិត្តភក្តិដូចជាឯងបែបនេះមិនបាច់គួសមទេពួកយើងសុទ្ធតែជាគ្នាឯងមីបរមីមីមិត្តទូរយុះកុំស្មានតែអញមិនដឹងថានាងឯងហៅអញមកផ្ទះដើម្បីអីនោះគឺចង់មកអួតអាងថាខ្លួនឯងជោគជ័យដល់កម្រិតណាហើយក៏ចង់មើងងាយអញដោយប្រយោលមែនទេនាងឯងណាស្គាល់អញស្ដាងពេកហើយអញត្រូវតែបំផ្លាញនឹងឯងបើមិនបំផ្លាញនឹងឯងទេមិនមែនមីកភួងទេវើយស្រីភួងនេះឯងកាត់អីហាត់អីក៏ផ្លឹកបែបនេះអញ្ចឹងសំឡាញ់អូគឺមហូបទាំងអស់នេះវាដូចជាអស្ចារ្យពេកហើយគ្នាលេបបញ្ចូលទេគ្នាត្រូវការតែរបស់ធម្មតាឯងមានដែរទេស្អីគេរបស់ឆ្ងាញ់ទាំងអស់នេះឯងមិនចេះហូបទេអីកុំកំផ្លែងពេកហូបទៅអូគឺគ្នាមិនទម្លាប់ហូបរបស់អញ្ចឹងពេលព្រឹកទេគ្នាចូលចិត្តតែពងទាប្រៃឬក៏ត្រីងៀតអីតែប៉ុណ្ណោះបានមិនអីទេអញអង្គុយចាំត្រង់នឹងហើយចាំគ្នាទៅយកឲ្យព្រោះនៅក្នុងផ្ទះបាយក៏មានដែរមិនចាំបីរំខានឯងទេត្រឹមតែប៉ុណ្្នឹងចាំគ្នាជាអ្នកទៅយកខ្លួនឯង
បានបានបើឯងចង់ទៅក៏ទៅចុះនៅក្នុងទូនោះឯងព្រះអើយមើលចុះចំក្រានបាយវាពិតជាធំខ្លាំងណាស់ធំជាងផ្ទះឯងទៀតវាជោគជ័យដល់កម្រិតហើយមីបរមីជាមិត្តសម្លាញ់គ្នាហេតុអីក៏នឹងឯងអស់ចាខ្លាំងម្ល៉េះចំណែកឯអញវិញណាជីវិតដូចជាតោកយ៉ាស់ដល់ហើយធ្វើអីក៏មិនដែលជោគជ័យមានតែភាពបរាជ័យរហូតប៉ុន្តែទោះជាអញបរាជ័យណាក៏អញមិនឲ្យនឹងឯងជោគជ័យដែរផ្ទះស្អាតមែនទេផ្ទះធំមែនទេមីកភួងមកដល់ទីនេះហើយដឹងតែគ្រប់យ៉ាងដឹងតែខ្ទេចអញនឹងដុតឲ្យនឹងឯងរលត់រលាយចាំមើលនឹងឯងសាច់សំដែរទេអូជួយផងជួយផងភ្លើងឆេះផ្ទះហើយភ្លើងឆេះផ្ទះហើយបរមីអើយឯងឆាប់ចូលមកជួយគ្នាផងហាភ្លើងឆេះផ្ទះអាយ៉ាមិនបានទេរកតើមើលសិនហេតុអីក៏អញ្ចឹងអូយបរមីឯងមកហើយមែនទេឯងមើលទៅហេតុអីក៏សុកបីជាមានភ្លើងឆេះអញ្ចឹងគ្នាគ្រាន់តែចូលមកភ្លីបក៏ឃើញផ្លេតតែម្ដងអើយវិវោហើយវិវោហើយមិនទេឥឡូវយើងតាំងចិត្តឲ្យស្ងប់យើងគួរតែនាំគ្នាទៅរកទឹកដើម្បីជួយពន្លត់ទៅអឺបានបរមីចាំគ្នាទៅជួយរកទឹកមកពន្លត់ណែអាដេតាឯងគឺជាកូនសេដ្ឋីមែនទេអាឆ្លូញហើយហាត់អីក៏នៅសុកឯងបែរជាមិនសួរអញបែបនេះទៅវិញឯងបាត់ការចងចាំឬក៏យ៉ាងម៉េចអើយគឺគ្នាចង់និយាយថាឯងជាកូនសេដ្ឋីអញ្ចឹងណាស័ក្តិសមជាមួយនឹងស្រីភួងខ្លាំងណាស់ចំណែកឯគ្នាដែលជាអ្នកសាមញ្ញធម្មតាបែបនេះស័ក្តិសមជាមួយនឹងបរមីហេអាឆ្លូញអញលួចស្រឡាញ់បរមីយូរហើយណាឯងកុំធ្វើអញ្ចឹងដាក់អញណែឯងគួរតែស្រឡាញ់ស្រីភួងទៅព្រោះថាស្រីភួងក៏ស្អាតមិនធម្មតាដែរតើណែប៉ុន្តែអញមើលទៅបរមីណាដូចជាស្អាតហើយសុភាពរៀបសារំទុំជាងដូច្នេះពួកយើងពីរអ្នកមិត្តភក្តិនេះណាគួរតែចែកគ្នាដាច់ស្រេចទៅបានហើយអាឆ្លូញឯងឈប់និយាយអញ្ចឹងទៅពួកគេមិនមែនជារបស់នោះទេមកចែកគ្នាយ៉ាងម៉េចគឺអញខ្លាចពួកយើងនេះមើលមុខគ្នាមិនចំដោយសារតែរឿងស្នេហាហ្នឹងណាព្រោះថាបើសិនជាអញតាមស្រឡាញ់បរមីហើយនាងពិបាកគេចផុតពីស្នេហាមួយនេះខ្លាំងណាស់នាងប្រកាសជាស្រឡាញ់អញវិញជាក់ជាមិនខាននោះឡើយហើយពេលនោះឯងប្រកាសជាទឹកភ្នែកជូតក្បាលចង្គង់ហើយប្រកាសជាស្អប់អញហេតុអីក៏ឯងចូលចិត្តអួតសរសើរខ្លួនឯងខ្លាំងម្ល៉េះអាឆ្លូញអញវាខ្ពើមខ្លាំងណាស់គ្នាមើលឯងយូរយូរទៅដូចជាមនុស្សមកពិភពផ្កាយមិនមានកន្លែងណាមើលទៅថាស្រស់សង្ហាសោះហើយឯងនេះចង់មកប្រកួតស្នេហាជាមួយនឹងអញមែនទេបានហើយកុំសម័យខ្ពស់ពេកឆាប់ដេកទៅអូយមិនតន់យប់ឯណាមិនក៏ឯងឲ្យអញដេកអើអញឲ្យឯងដេកដើម្បីឲ្យបានយល់សពល្អល្អកុំឲ្យមកសម័យផ្ដេសផ្ដាសបែបនេះទៀតអានេះវើយអាងតាវាសង្ហាហើយជាកូនអ្នកមាននិយាយអីក៏សមដែរចាំមើលណាតែថ្ងៃណាមួយអញយកបរមីបានពីឯងណាពេលនោះទឹកភ្នែកជូតក្បាលចង្គង់ហើយអានាងអើយឈប់និយាយទៅអញទៅផ្ទះវិញហើយអូបងដេតទៅណាមកណានឹងអូស្រីភួងនេះខ្ញុំទើបតែមកពីជួបមិត្តភក្តិហ្នឹងណាហើយចុះនាងមកពីណាហ្នឹងចាគឺខ្ញុំទើបតែមកពីផ្ទះបរមីហើយចុះនេះបងហូបអីហើយឬនៅហូបហើយហើយនេះបរមីគេនៅផ្ទះមែនទេ
ចាបរមីនាងនៅតែផ្ទះនឹងឯងតើនាងអាចទៅណាបានទៅអើយការពិតនាងនៅតែផ្ទះអន្តើហើយខ្ញុំដើរកាត់ច្រើនដងទៅហើយតែមិនដែលបានជួបសោះហើយចុះបងឯងក៏ចង់ជួបគេធ្វើអីទៅតើនាងមានអីគួរឲ្យចង់ជួបអ្នកដែលត្រូវជួបគួរតែជួបខ្ញុំទៅត្រូវគឺថាគ្មានអីទេខានជួបគ្នាយូរចេះតែចង់ជួបនឹងណាមនុស្សដូចជាបរមីនេះណាគឺជាមនុស្សស្រីដែលអន់ចរិតជាទីបំផុតហើយបងដេតឯងយល់ល្អគួរតែកុំយកខ្លួនបៀតអីមនុស្សស្រីបែបនេះនោះកុំឲ្យស្ដាយក្រោយហាហេតុអីក៏នាងថាគេអន់ចរិតទៅវិញក្រែងតែគេមិត្តភក្តិនាងមែនទេចាខ្ញុំជាមិត្តភក្តិរបស់បរមីតើបានខ្ញុំដឹងពីចរិតរបស់នាងច្បាស់អ្នកដែលមិនដែលដឹងគិតថានាងជាមនុស្សស្រីដែលល្អជាមនុស្សស្រីដែលឆ្លាតតែតាំងក៏ពិតទៅហើយដោយផ្លែលវីចឹងបងស្គាល់ដែរទេខាងក្រៅនិយាយពីល្អអីល្អតែខាងក្នុងសុទ្ធតែដង្កូវមិនសមទេចរិតនាងមិនអាចអញ្ចឹងឡើយខ្ញុំស្គាល់នាងច្បាស់ដូចថ្ងៃអញ្ចឹងខ្ញុំមិននឹងអាចនិយាយកុហកបានទៅអំបញ្ញមិញនេះណាផ្ទះនាងប៊ីតែនឹងឆេះហើយថាម៉េចផ្ទះនាងប៊ីឆេះហើយចុះមានរឿងអីទៅនាងបរមីគឺជាមនុស្សស្រីខាត់លាក់បងឯងដឹងទេនាងចូលទៅចង្ក្រានបាយមិនតបបាន5នាទីផងក៏វិសតែនឹងឆេះផ្ទះទាំងមូលទៅហើយសំណាងហើយដែលខ្ញុំនៅទីនោះជួយពន្លត់តន់ម្លេះណាប្រហែលជានាងខ្លាយទៅជាត្រីងៀតបាត់ទៅហើយអូស្ដាប់ទៅដូចជាខ្ចេះខ្ជាយណាស់ប៉ុន្តែតាមតែខ្ញុំដឹងកាលពីមុនមកនាងគឺពូកែខ្លាំងណាស់មិនសមណាជាមនុស្សខ្ចេះខ្ជាយជាមនុស្សមិនគិតមុខគិតក្រោយអញ្ចឹងសោះខ្ញុំមិនបន្តបងដេតឯងទេដោយសារតែបងឯងនឹងមិនស្និទ្ធស្នាលមិនចិត្តដិតតើតែអ្នកចិត្តដិតដូចខ្ញុំទើបដឹងថាចរិតនាងបរមីនោះវាអាក្រក់ដល់កម្រិតណាអើយមីកភួងហើយមីកភួងនាងឯងទើបតែហាច់ហើមកពីណានឹងហាយីម៉ែអើយម៉ែហើយចុះពាក្យប្រុសប្រសាមកកណោហាត់អីក៏ម៉ែមិននិយាយទៅចាំបាញ់និយាយអីដាច់សាច់ទាំងដុំទាំងដុំបែបនេះអញ្ចឹងខ្ញុំជាកូនស្រីម៉ែមិនមែនសត្រូវរបស់ម៉ែទេអើដោយសារតែនឹងឯងជាកូនអញនឹងហើយទើបបានជាអញនិយាយបែបនឹងណាហើយចុះនឹងឯងទៅប្រកាច់មកពីណាទៅហាមិនដឹងជាស្អីទេម៉ែនិយាយអាក្រក់ស្តាប់ហោះមួយម៉ាត់ប្រកាច់ពីរម៉ាត់ប្រកាច់ខ្ញុំនេះណាដើរមកស្របួននោះទេខ្ញុំទៅតែមកពីផ្ទះនាងបរមីហាថាម៉េចឯងទៅផ្ទះនាងបរមីហើយចុះឯងទៅធ្វើអីឯងមិនចេះខ្មាស់វាទេអីវាជោគជ័យសម្បំណាស់ឯងគ្មានស្អីទេទៅឲ្យវាមើលងាយមែនទេហាមីកូនចង្រៃអោអ្នកម្ដាយអើយស្ដាប់កូនស្រីម្នាក់នេះនិយាយសិនបានទេកុំមកម៉ាត់ស្ដីឲ្យពីម៉ាត់ស្ដីឲ្យខ្ញុំឈប់និយាយលើនឹងអើតើមានរឿងអីឆាប់និយាយមកម៉ែឈប់ជេរឯងក៏បានដែរខ្ញុំបាត់ពីផ្ទះទៅមួយថ្ងៃណាមិនមែនអត់ប្រយោជន៍ទេម៉ែខ្ញុំកំពុងតែធ្វើរឿងដែលមានប្រយោជន៍ដល់ក្រុមគ្រួសារយើងបានហើយមីកភួងអើយកុំនិយាយអីអូកាឡាវែងឆ្ងាយខ្លាំងពេកអញចូលចិត្តស្ដាប់ទេចូលចិត្តស្ដាប់ចំណុចសំខាន់សំខាន់តែម្ដងខ្ញុំខំងើបពីព្រលឹមដើម្បីយកថ្នាំពុលដើម្បីទៅបំផ្លាញស្រូវរបស់វាឲ្យងាប់ខ្ទេចប៉ុន្តែចៃដន្យអីបែរជាជួបសេដ្ឋីខ្ញុំក៏មិនហ៊ានក្រោយមកទៀតស្រាប់តែនាងបរមីនឹងវាហៅខ្ញុំទៅផ្ទះវាហូបអាហារពេលព្រឹកហើយចូលបន្តមកទៀតវាយ៉ាងម៉េចបន្តមកទៀតខ្ញុំក៏យល់ព្រមទៅផ្ទះវាដើម្បីហូបអាហារពេលព្រឹកគ្រាន់តែខ្ញុំឃើញផ្ទះវាឃើញមកហូបអាហារវាខ្ញុំក៏កាត់ចិត្តខឹងកាត់ចិត្តច្រណែនមិនយូរប៉ុន្មានខ្ញុំក៏រកលេសដើម្បីចូលទៅក្នុងចង្ក្រានបាយហើយក៏លួចដុតចង្ក្រានបាយវាតែម្ដងទៅគ្រាន់តែវាឃើញភ្លើងឆេះនៅចង្ក្រានបាយម៉ែដឹងទេ
ទឹកមុខវាឡើងស្លេកស្លាំងដូចមាត់ស្ងោអញ្ចឹងខ្ញុំសប្បាយចិត្តខ្លាំងណាស់អើធ្វើអញ្ចឹងបានត្រូវចិត្តម៉ែល្អខ្លាំងណាស់កូនបំផ្លាញវាទៅមនុស្សស្អីកាត់មកល្អទាំងអស់បែបនេះនោះវាហ៊ានជោគជ័យជាងឯងមែនទេបំផ្លាញឲ្យវាដឹងទៅឲ្យវាស្គាល់រសជាតិចាញ់គេតើវាយ៉ាងម៉េចប៉ុន្តែទោះជាខ្ញុំបំផ្លាញនាងដល់ប៉ុណ្្នឹងហើយក៏ពួកយើងនៅតែចាញ់នាងដដែលនឹងខ្ញុំមិនដឹងថាគូរកវិធីអីដើម្បីឲ្យនាងនោះវាសាប្រលីបរលីរលត់នោះទេម៉ែម៉ែមានវិធីល្អហើយកូនវិធីនឹងគឺល្អឯងក៏ពេញចិត្តតើវិធីអីទៅម៉ែឲ្យតែកម្ចាត់នាងបរមីបានអ្វីក៏ខ្ញុំអាចធ្វើបានដែរគឺម៉ែចង់ឲ្យឯងនាំនាងបរមីនោះទៅព្រៃនៅឯខាងជើងភូមិយើងនាំវាទៅក្នុងព្រៃខ្ញុំហ៊ានទៅទេកន្លែងនឹងមានចោរប្លន់ណាម៉ែម៉ែមិនបានឲ្យឯងទៅនោះទេគឺម៉ែចង់ឲ្យឯងមកឆោតនឹងបរមីនោះវាទៅព្រៃដើម្បីឲ្យពួកចោរទាំងអស់នោះឃើញហើយរំលោភហើយសម្លាប់វាចោរនោះអីតទៅនឹងគ្មានអ្នកណាគេធ្វើជាឆ្អឹងទៅទឹងកពីអ្នកម៉ែកូនយើងទៀតនោះទេអូយព្រៃផ្សៃពិតជាព្រៃផ្សៃខ្លាំងណាស់ម៉ែកោតតែគំនិតអាក្រក់ជួចជាតិចឹងម៉ែចេះរកដឹកឃើញខ្ញុំរកដឹកមិនឃើញទេណាអីមីកំភួងមីកូនចង្រៃនាងឯងចង់សរសើរឬក៏ដៀលក្បាលអញទៅហាគឺខ្ញុំសរសើរនឹងហើយអ្នកណាទៅឌីម្ដាយខ្លួនឯងគំនិតល្អបែបនេះណាខ្ញុំប្រកាសជាអនុវត្តហើយហោះមីបរមីនាងឯងណាចិត្តងប់ហើយយើងនឹងឲ្យនាងឯងទៅឋាននរោអ្នកណាក៏ដោយដែលធ្វើជាឆ្អឹងទៅតឹងកពីអ្នកម៉ែកូនយើងហើយនោះគឺសួយធំមួយជីវិតហើយបើអញ្ចឹងខ្ញុំនឹងចាត់ការនាងបរមីនៅថ្ងៃស្អែកនេះតែម្ដងណាម៉ែអើកាន់តែលឿនកាន់តែល្អកូនស្រីនាងឯងត្រៀមខ្លួនទៅមីមិតចង្រៃអ្វីអ្វីល្អល្អគឺត្រូវតែជារបស់យើងដាច់ខាតមិនអាចខ្លាចទៅជារបស់នាងឯងឡើយម៉ែវីអាកូនយើងធំហើយគួរទៅរកគូសកោឲ្យវាទៅដឹងល្មមដល់ពេលហើយឪវាកូនយើងធំពេញរូបពេញរាងណាមួយទៀតខ្ញុំក៏ចង់ពោចៅដែរហើយចុះឯងមានសម្លឹងឃើញកូនអ្នកណាហើយឬនៅអឺណែខ្ញុំមិនទាន់គិតអ្នកណាច្បាស់លាស់នោះទេចេះតែមើលមើលទៅហើយកូនអ្នកសួនតើឯងគិតយ៉ាងណាដែរកូនអ្នកសួនល្អហើយតែទាស់ត្រង់ចរិតឪពុកម្ដាយដូចជាមិនសូវល្អទេខ្ញុំមិនសូវពេញចិត្តសោះមែនហើយអ្នកសួនរៀងពិបាកបន្តិចព្រោះថាគាត់ជួចិត្តជួបារីខ្លាំងណាស់ហើយលេងល្បែងក៏ពូកែដែរប៉ុន្តែបើនិយាយពីកូនវិញណាគឺថាល្អនោះល្អទោះជាកូននោះល្អយ៉ាងណាក៏ដោយតែបើឪពុកម្ដាយមិនកើតហើយខ្ញុំថាដូចជាមិនសមទេរកមើលអ្នកផ្សេងទៅបើអញ្ចឹងកូនស្រីសិទ្ធិបុណាតើយ៉ាងម៉េចដែរសិទ្ធិបុណាមែនទេគាត់នោះល្អហើយតែទាស់ត្រង់កូនស្រីរបស់គាត់ចរិតរៀងចាប់ឆ្លើយឆ្លើយណាពេលដែលពួកយើងជួបនាងម្ដងៗណាមិនដែរជារៀបសួរយើងនោះទេតែងតែមើលសម្លក់សម្លឹងយើងដូចសត្រូវសួរពូជមែនហើយឯងគិតទៅរកប្រពន្ធឲ្យកូននេះដូចជាពិបាកដល់ហើយបើអញ្ចឹងពួកយើងគួរតែបណ្ដោយឲ្យវារកខ្លួនវាទៅដឹងបណ្ដោយអាដេតនឹងរកខ្លួនឯងមែនទេហើយឯងយាយឯង10ឆ្នាំទៀតមិនទាន់បានចៅពោផងកូនយើងមិនចេះមានស្នេហានោះទេពុកម៉ែនេះកំពុងតែពិភាក្សាគ្នារឿងអីហ្នឹងអូកូនប្រុសគឺពុកកំពុងតែពិភាក្សាគ្នាអំពីអនាគតរបស់ឯងហ្នឹងណាពុកនឹងម៉ែគិតចង់រៀបចំឲ្យឯងរៀបការមានប្រពន្ធ
ពុកម៉ែហេតុអីក៏នាំគ្នាគិតបែបនេះលឿនម្ល៉េះលឿនស្អីទៅឯងមិនមើលអាយុឯងប៉ុណ្ណាហើយហាម៉ែគិតថាពេលវេលានេះគឺស័ក្តិសមបំផុតហើយប៉ុន្តែពុកនឹងម៉ែមិនទាន់រើសឃើញទេថានារីណាដែលស័ក្តិសមជាមួយនឹងឯងអ្នកខ្លះកូនល្អតែម៉ែឪយ៉ាប់អ្នកខ្លះម៉ែឪល្អតែចរិតកូនវាយ៉ាប់ហើយបបាក់ណាស់ក្មេងៗសម័យឥឡូវនេះហេតុអីហេតុអីក៏មិនល្អទាំងព្រមចឹងម៉ែពុកកុំពិបាកខ្លាំងពេកព្រោះថាកូនមានអ្នកដែលត្រូវស្រឡាញ់ហើយថាម៉េចកូនប្រុសឯងមានសង្សារមែនទេអត់ទេពុកខ្ញុំគ្រាន់តែលួចស្រឡាញ់គេអន្តើតើម្នាក់នោះជាអ្នកណាគេទៅប្រកាសជាល្អហើយបានជាធ្វើឲ្យឯងចាប់អារម្មណ៍បែបនេះនោះមែនហើយកូនឆាប់ប្រាប់ពុកមកពុកទៅស្ដីដណ្ដឹងឲ្យឯងភ្លាមគឺបរមីនៅក្នុងភូមិយើងនឹងណាពុកម៉ែពុកម៉ែក៏ស្គាល់ដែរអូកូនប្រុសឯងពិតជាភ្នែកមុតមែនពុកនឹកមិនឃើញសោះបរមីនឹងពិតជាល្អខ្លាំងណាស់ក៏ប្រកែករោគស៊ីដែរល្អណាស់អើវានាងគឺជាកូនប្រសាយើងហើយល្អទាំងអស់នេះពុកម៉ែពេញចិត្តនាងដែរមែនទេអាយ៉ាខ្ញុំសប្បាយចិត្តខ្លាំងណាស់ត្រូវហើយកូនពុកម៉ែពេញចិត្តខ្លាំងណាស់មិនអីទេចាំពុកម៉ែចូលស្ដីដណ្ដឹងឲ្យឯងណាបាទអរគុណលោកពុកអ្នកម៉ែប៉ុន្តែកូនឯងលួចស្រឡាញ់គេតែម្ខាងមិនឲ្យគេដឹងចឹងតើយើងចូលស្ដីដណ្ដឹងគេយល់ព្រមឬអត់ទៅអាយញ៉ាមិនអីទេបរមីនឹងខ្ញុំស្គាល់ច្បាស់ណាស់ខ្ញុំគឺជាម៉ួយទិញស្រូវរបស់នាងជាប្រចាំឆ្នាំណាអូបានន័យថាស្រូវដែលនាងធ្វើប្រចាំឆ្នាំហ្នឹងគឺពុកអ្នកទិញទេត្រូវហើយកូនប្រុសនាងពូកែធ្វើស្រែណាបើអញ្ចឹងពួកយើងគ្រប់ទឹកហើយដែលបានគុំភាសាទាំងល្អទាំងឆ្លាតទាំងស្អាតបែបនេះមានសពគ្រប់ជីកញ្ចប់តែម្ដងអេមីងរុយហើយចុះនេះដើរទៅណាមកណាហ្នឹងចង់អញដើរទៅណាមកណាវិទើសឯងអីទៅហាអាឆ្លូញភូមិនេះឯងទិញដាច់មែនទេអ៊ីមីងរុយនេះពេលក្មេងមិនហៅចាស់ថាក្មេងនឹងឆ្លើយដល់ពេលគេសួរនាំហើយបែរជានិយាយអញ្ចឹងទៅវិញអើអញអារម្មណ៍មិនល្អទេបានជាមិនចង់លេងសើចនិយាយច្រើននឹងណាឯងដឹងឬអត់ហាអាឆ្លូនខ្ញុំនេះដូចជាឆ្ងល់មិញឯងដល់ហើយពេលនិយាយជាមួយខ្ញុំហៅខ្ញុំសិតតែអាឆ្លូនអាឆ្លូនដាច់សាច់ខ្លាំងណាស់ប៉ុន្តែពេលនិយាយជាមួយមិត្តភក្តិខ្ញុំវិញហៅគេសិតតែកូនដេតកូនដេតខ្ញុំឈឺចាប់ខ្លាំងណាស់មិញដឹងទេយ៉ាងម៉េចហាអាឆ្លូញឯងស្រឡាញ់កូនអញមែនទេបានជាមកឈឺចាប់អីត្រឹមតែអញហៅបែបនេះនោះអូអត់ទេអត់ទេមិញយល់ច្រឡំហើយខ្ញុំពីអ្នកអតីតណាសុកចិត្តប្រជែងគ្នាស្រឡាញ់បរមីក៏មិនស្រឡាញ់ស្រីភួងដែរហាថាម៉េចនឹងហាអាឆ្លូញក្មួយដេតស្រឡាញ់បរមីមែនទេត្រូវហើយមីងអតីតក៏ស្រឡាញ់បរមីខ្ញុំនេះក៏ស្រឡាញ់បរមីពួកយើងត្បិតតែជាស្រឡាញ់នឹងគ្នាក៏ពិតមែនប៉ុន្តែពួកយើងចាប់ផ្ដើមប្រកាសសង្គ្រាមជាមួយគ្នាហើយគឺជាសង្គ្រាមស្នេហាអេហេតុអីក៏ភ្លើយ៉ាងនេះស្រីម៉ាកាណូដូចជាកូនអញអីជាដើមចាំបាច់ទៅស្រឡាញ់ស្រីមួយពីរនាក់អញ្ចឹងហាអូខ្ញុំមិនយកទេស្រីភួងនោះអន្តរៈខ្លាំងណាស់ឲ្យតែទេក៏មិនយកផងមិញឯងចេះតែណែនាំអញ្ចឹងតែកើតមិនចេះមើលចរិតកូនស្រីខ្លួនឯងនោះទេហឹមីបរមីមីឆ្អឹងទៅតឹងកហ៊ានដណ្ដើមកាត់មុខកាត់មាត់កូនស្រីអញផងមែនទេបរមីថ្ងៃនេះខ្ញុំសប្បាយចិត្តណាស់ដែលនាងព្រមមកតាមការណាត់ខ្ញុំមិននឹកស្មានថានាងព្រមមកសោះបង
ងនិយាយធ្វើមើលតែខ្ញុំនឹងជាមនុស្សដែលពិបាកនិយាយជាមួយអញ្ចឹងបងចង់ថាខ្ញុំវារឹកមែនទេអត់ទេអត់ទេបរមីរវល់ខ្លាំងណាស់រកស៊ីចំនួនជាច្រើនដូច្នេះហើយខ្ញុំគិតថាប្រហែលជាបរមីរវល់ហើយអាចនឹងមិនបានមកនឹងណាខ្ញុំមិនមែនជាមនុស្សស្រីដែលគ្មានសុជីវធម៌ទេណាបងបើសិនជាខ្ញុំពិតជារវល់មែនខ្ញុំប្រកាសជាប្រាប់បងតាមត្រង់ថាខ្ញុំនេះមិនអាចមកបានតែបើសិនជាខ្ញុំទំនេរគឺខ្ញុំប្រកាសជាមកតាមការណាត់ជាមិនខានបរមីខ្ញុំចង់ប្រាប់រឿងមួយទៅនាងតើបានទេចាបានបងឆាប់ប្រាប់មកតើជារឿងអ្វីទៅខ្ញុំណែបើសិនជាខ្ញុំមានរឿងអីក៏ពិបាកនិយាយហាមាត់ចេញម្លេះបងបងឆាប់និយាយមកគឺខ្ញុំស្រឡាញ់នាងខ្ញុំចង់ចូលស្ដីដណ្ដឹងនាងតើនាងយល់ព្រមទេថាម៉េចបងដេតនេះបងស្រឡាញ់ខ្ញុំចង់ចូលស្ដីដណ្ដឹងខ្ញុំទៀតនេះបងគិតច្បាស់ហើយនៅនឹងមិនត្រឹមតែគិតច្បាស់នោះទេសូម្បីតែពុកម៉ែខ្ញុំក៏ពេញចិត្តនាងដែរអឺចំពោះរឿងនេះគឺជារឿងធំខ្ញុំមិនអាចអាកាត់ខ្លួនឯងបានទេលុះត្រាតែបងសួរដល់ចាស់ទុំសិនបើសិនជាគាត់គិតយ៉ាងណាខ្ញុំក៏ធ្វើតាមយ៉ាងនោះអូបើសិនជាបរមីផ្ទេរឿងនេះទៅឲ្យចាស់ទុំជាអ្នកសម្រេចខ្ញុំប្រកាសជាជោគជ័យ 100% ហើយយីបងដេតហើយចុះបងមកនៅទីនេះធ្វើអីគឺខ្ញុំមកអង្គុយលេងជាមួយបរមីហ្នឹងណាតើមានតោះខុសអីទៅអូពួកយើងជជែកគ្នាធម្មតាទេហើយចុះស្រីភួងឯងមកទីនេះមានការអីហ្នឹងគឺយើងមានការរកឯងហ្នឹងហើយខំតែរកឯងនៅផ្ទះតែរកមិនឃើញនោះទេការប៉ិនឯងសំងំនិយាយគ្នាជាមួយបងដេតនៅទីនេះសោះខ្លួនជាស្រីកំមុំមកនិយាយជាមួយមនុស្សប្រុសកន្លែងស្ងាត់បែបនេះមិនល្អទេណាបរមីអាយ៉ាស្រីភួងអាស្ងាត់អីទៅនាងមើលសិតតែជាមេអំបៅនៅទីនេះច្រើនខ្លាំងណាស់មិនស្ងាត់នោះទេតែយ៉ាងណាក៏ដោយដែរបងជាមនុស្សប្រុសមិនជាបញ្ហាទេប៉ុន្តែបរមីនាងជាមនុស្សស្រីបងមានទុកមុខមាត់កិត្តិយសឲ្យមិត្តភក្តិខ្ញុំដែរទេធ្វើបែបនេះគេអាចនិយាយដើមនាងបានណាខ្ញុំថាដូចជាមិនជាបញ្ហាអីទេហេតុអីក៏ឯងមើលទៅដូចជាខឹងខ្លាំងម្ល៉េះខ្ញុំមិននឹកស្មានថាស្រីភួងគេខ្វល់ខ្វាយចំពោះនាងបែបនេះសោះត្រូវហើយខ្ញុំស្រឡាញ់និងបារម្ភពីបរមីខ្លាំងណាស់ហើយឥឡូវនេះខ្ញុំក៏មានរឿងសំខាន់ចង់និយាយជាមួយបរមីតែពីរនាក់ដែរតើបងដេតឯងអាចចេញទៅសិនបានដែរទេព្រោះថាស្រីស្រីគេត្រូវការពិភាក្សាគ្នាប៉ុន្តែពេលនេះគឺជាពេលវេលាដែលពួកយើងណាត់និយាយគ្នាលេងមិនគួរណាស្រីភួងឯងមកបង្អាក់អញ្ចឹងនោះទេមិនអីទេចាំថ្ងៃក្រោយចាំពួកយើងនិយាយគ្នាបន្តទៀតក៏បានដែរបងដេតមើលទៅប្រហែលជាស្រីភួងមានការងារសំខាន់ដែលត្រូវនិយាយជាមួយខ្ញុំហើយមែនហើយសំខាន់គឺសំខាន់ខ្លាំងណាស់បានបើអញ្ចឹងខ្ញុំទៅសិនហើយអ្នកទាំងពីរនៅពិភាក្សាគ្នាចុះឯងមានការអីឆាប់និយាយមកពេលនេះគាត់ទៅបាត់ហើយអូគឺគ្នាលើក្មេងៗនៅក្នុងភូមិនិយាយថានៅព្រៃខាងជើងភូមិយើងនេះណាមានកន្លែងមួយដែលមានទេសភាពស្រស់ស្អាតខ្លាំងណាស់ហើយក៏មានផ្កាចម្រុះពណ៌ទៀតផងស្អាតជាងទីនេះរាប់រយដងគ្នាលើបែបនេះហើយក៏ចង់បបួលឯងទៅមើលបានពីរនាក់អេព្រៃខាងជើងភូមិមិនបានទេកន្លែងនោះគ្រោះថ្នាក់ខ្លាំងណាស់យើងបានលើអ្នកភូមិគេនិយាយថាទីនោះគឺមានចោរច្រើនណាស់បើយើងចូលទៅច្បាស់ជាគ្រោះថ្នាក់ចៅស្អីទៅគ្រាន់តែជាពាក្យចចាមអារាមតែប៉ុណ្ណោះ
ឯងមានដែរឃើញឥឡូវនេះមានបញ្ហាអីកើតឡើងទៀតទេគឺវាគ្មាននោះទេគេគ្រាន់តែបង្អើលយើងមិនចង់ឲ្យយើងទៅមើលកន្លែងស្អាតស្អាតនៅក្នុងព្រៃនោះតែប៉ុណ្ណោះទៅទៅបើឯងមិនចង់ទៅក៏គួរតែជូនគ្នាទៅដែរគ្នាមិនដែរពឹងពាក់អីឯងទេបើឯងបដិសេធគ្នានឹងខឹងហើយណាអឺហើយចុះបើចូលទៅក្នុងព្រៃហ្នឹងតើទៅប្រហែលអ្នកដែរទៅមានទៅប្រហែលអ្នកគឺទៅតែពីរអ្នកយើងនឹងហើយកន្លែងស្អាតអញ្ចឹងហៅទៅគ្នាច្រើនគឺមិនបាននោះទេយើងចង់ទៅតែពីរអ្នកឯងតែយើងគិតថាទៅគ្នាតែពីរអ្នកបែបនេះវាដូចជាមិនល្អនោះទេគួរតែយ៉ាងហោចណាស់ហៅគ្នាទៅ 4-5 អ្នកទៅអើយបានមិនអីទេចាំគ្នាទៅបបួលគ្នាបន្ថែមទៀតចុះឯងនេះចំមែនហើយខ្លាចមុខខ្លាចក្រោយឯងត្រៀមខ្លួនឲ្យទៅរួចរាល់ទៅហើយកុំភ្លេចទៅណាល្ងាចនេះពួកយើងជួបគ្នានៅខាងជើងភូមិបានឯងកុំភ្លេចបបួលគេទៅឲ្យបានច្រើនផងគ្នានឹងត្រៀមខ្លួនជួបគ្នានៅព្រៃខាងជើងភូមិមិនដឹងជាស្ថានភាពយ៉ាងណាហើយទេកូនស្រីខ្ញុំទៅបាត់ស្ងាត់ជ្រាបសង្ឃឹមថាផែនការនឹងជោគជ័យទៅចុះម៉ែខ្ញុំមកដល់ផ្ទះវិញហើយមកវិញហើយឯកូនយ៉ាងម៉េចមានបានប្រាប់មីបរមីនោះឲ្យវាទៅព្រៃខាងជើងភូមិហើយឬនៅចាប្រាប់ហើយស្មានណាស់ណាមីល្ងងនោះប្រហែលជាវាចុះទៅដល់ក្នុងព្រៃបាត់ហើយវាពិតជាគ្មានខួរពិតមែនល្ងងខ្លាំងណាស់វាដឹងហើយឮហើយថាក្នុងព្រៃនឹងវាជាតំបន់គ្រោះថ្នាក់មានចោរប៉ុន្តែវានៅតែឆោតជឿឯងហើយចូលទៅក្នុងនោះទៀតនឹងបានថានឹងណាម៉ែគ្រប់គ្នាសរសើរថាមីបរមីនឹងវាឆ្លាតការពិតទៅមានតែឆ្លាតស្អីវាល្ងងជាងខ្ញុំឆ្ងាយណាមែនហើយកូនពេលដែលវាចូលទៅដល់ក្នុងព្រៃនោះច្បាស់ជាត្រូវចោល 4-5 នាក់ចាប់រំលោភវាជាមិនខានវានឹងអស់អនាគតខ្ញុំខ្លាចមិនត្រឹមតែអស់អនាគតខ្ញុំគិតថាប្រហែលជាអាចងាប់បាត់បង់ជីវិតតែម្ដងណាម៉ែបើបានវាងាប់ពិតមែនមិនកាន់តែល្អទេអីពេលនោះក្មួយដេតនឹងបានខ្លាចទៅជារបស់ឯងប្រកាសជាអញ្ចឹងហើយម៉ែព្រោះថាបន្តិចទៀតនេះនៅលើលោកនេះគឺគ្មានមីបរមីទៅមុខទៅមាត់ខ្ញុំទៀតឡើយល្អណាស់បើអញ្ចឹងបន្តិចទៀតនេះឯងចាំទៅមើលទៅនៅពេលដែលឯងឃើញវាត្រូវចោលទាំងនោះរំលោភហើយក៏ស្រែកហៅឲ្យអ្នកស្រុកអ្នកភូមិគេទៅចូលមើលឲ្យវាខ្មាស់គេលើសដើមដឹងដែរទេកូនស្រីចាម៉ែមួយសន្ទុះទៀតខ្ញុំនឹងទៅមើលពីភាពអាម៉ាស់និងភាពឈឺចាប់របស់វាខ្ញុំពិតជាចង់ឃើញខ្លាំងណាស់តើវាធ្វើទឹកមុខយ៉ាងម៉េចទៅយីហេតុអីក៏មិនទាន់ឃើញមានអ្នកណាគេមកម្នាក់សោះអញ្ចឹងស្រីភួងណាត់ខ្ញុំមកច្បាស់ណាស់ថាស្មានណែនឹងជួបគ្នាតែមកមិនទាន់ឃើញមានអ្នកណាម្នាក់សោះអីតែរងចាំមើលមួយសន្ទុះទៀតបើសិនជាមិនឃើញខ្ញុំត្រឡប់ទៅវិញហើយយីចាំបាត់មិនឃើញមានអ្នកណាគេមកសោះនៅក្នុងព្រៃនេះក៏ស្ងាត់គួរឲ្យខ្លាចទៀតមិនបានទេខ្ញុំគិតថាយល់ល្អគួរតែត្រឡប់ទៅផ្ទះវិញល្អជាងអញមិនក៏មិនឃើញនឹងបរមីនោះអញ្ចឹងតើវាទៅប្រកាច់ទៅណាបាត់ហើយឬមួយក៏ត្រូវក្រុមចៅទាំងអស់នោះ
ចាប់វាយកទៅដល់ណាដល់ណីដល់មន្ទីរវាឬក៏ដល់រូងភ្នំណាទៅមីបរមីអញសង្ស័យតែនឹងឯងសំបីតែស្លាប់ក៏មិនឃើញសាកសពដែរអាយ៉ាអាបឺតស្រីស្អាតស្រីស្អាតតើត្រូវហើយអាបឿនពេលនេះត្រូវប៉ាន់យើងហើយយីអាចោលចង្រៃហើយពួកឯងទៅតែមកពីណាហើយចៅឯណាស្រីម្នាក់ទៀតពួកឯងយកទៅទុកឯណាបាត់ហើយស្រីឯណាទៀតទៅយើងឃើញតែនាងនោះទេអាបឿនណាយើងចាត់ការនាងទៅកុំនៅទុកយូរអត់ទេពួកឯងកុំចូលមកចិត្តយើងកុំធ្វើបាបយើងអីនៅមានស្រីម្នាក់ទៀតស្អាតជាងយើងឆ្ងាយណាស់ចាំយើងយកនាងមកឲ្យពួកឯងបានដែរទេយើងមិនភ្លឺជួយនាងឯងនោះទេបើនាងមកដល់ទីនេះហើយយើងត្រូវតែកំចាត់នាងហើយអត់ទេអត់ទេពួកឯងកុំចូលចិត្តយើងកុំខ្ញុំបានហាមហើយហាមទៀតមិនឲ្យទៅព្រៃខាងជើងភូមិនោះទេព្រោះថាខ្ញុំចាប់ចោលពីអ្នកនោះមិនទាន់បានហេតុអីក៏ឯងទៅព្រៃខាងជើងភូមិនោះអញ្ចឹងអើលោកមេភូមិអើយខ្ញុំត្រូវចោលទាំងពីរអ្នកនោះរំលោភខ្ទេចខ្ទីអស់ហើយលោកមេភូមិត្រូវតែចាប់ពួកវាមកដាក់ទោសឲ្យទាល់តែបានឲ្យម៉ែសុំទោសណាកូនម៉ែមិនគួរណាឲ្យឯងទៅនោះទេបើសិនជាឯងមិនទៅមើលនឹងផ្ទាល់ភ្នែកម្លេះឯងក៏គ្មានរឿងនឹងដែរឆាប់ប្រាប់ខ្ញុំមកតើមានរឿងអីទៅបានជាដល់ថ្នាក់ចូលទៅក្នុងព្រៃនឹងម៉ែពួកយើងគួរតែប្រាប់លោកមេភូមិតាមត្រង់ទៅបានចាំម៉ែនិយាយប្រាប់គាត់ទៅចុះលោកមេភូមិអើយគឺពួកខ្ញុំពីរអ្នកម្ដាយកូនមានគំនិតចង់ធ្វើបាបនាងបរមីបាញ់ឆោតឲ្យនាងបរមីទៅក្នុងព្រៃដើម្បីឲ្យពួកចៅទាំងអស់នោះចាប់រំលោភតែនាងបរមីមិនដឹងថាវាទៅណាហើយបន្ទាប់មកពួកខ្ញុំក៏គិតថាក្រុមចៅទាំងអស់នោះប្រហែលជាអាចចាត់ការនាងបរមីបានហើយក៏ឲ្យស្រីភួងនាងទៅមើលតែមិនឃើញបរមីស្រាប់តែពួកចៅទាំងអស់នោះក៏ចូលមករំលោភកូនខ្ញុំតែម្ដងទៅអឺពួកឯងធ្វើទង្វើអាក្រក់ខ្លាំងណាស់ពួកឯងធ្វើអញ្ចឹងក៏ត្រូវមានទោសដែរតើដឹងទេខ្ញុំដឹងកំហុសហើយលោកមេភូមិអើយកុំដាក់ទោសខ្ញុំទៀតអីត្រឹមតែប៉ុណ្ណេះខ្ញុំវាឈឺចាប់ពេកប៉ុនហើយចង់ធ្វើបាបគេបាបកម្មក៏ធ្លាក់មកលើខ្លួនឯងមិនអីនោះទេចៅនឹងណាយើងបានឲ្យវិជ្ជាការពីភូមិដេញចាប់ហើយខ្ញុំគិតថាចាប់បានអូស្រីភួងនេះយ៉ាងម៉េចទៅហើយអ្នកភូមិគេនាំគ្នានិយាយថាចៅចាប់នាងមែនទេមែនហើយមុននឹងខ្ញុំចូលទៅក្នុងព្រៃមិនឃើញឯងខ្ញុំក៏ត្រឡប់មកវិញខ្ញុំគិតថាឯងមិនទៅទេហេតុអីក៏ឯងទៅជាជួបរឿងបែបនេះអញ្ចឹងសំឡាញ់បរមីគឺគ្នាជាមិត្តមិនល្អគ្នាជាមិត្តឈ្នានេះគ្នាចង់ឲ្យឯងចូលទៅក្នុងព្រៃត្រូវពួកចៅធ្វើបាបតែមានណាឯងនិស័យខ្ពស់អ្នកដែលចោលត្រូវធ្វើបាបគឺជាយើងទៅវិញហាស្រីភួងនេះនាងធ្វើអញ្ចឹងពិតមែនដែរទេពិតថោស្រីភួងគ្នាមិននឹកស្មានថាឯងហ៊ានធ្វើបាបនេះសោះគ្នាចាត់ទុកឯងជាមិត្តសម្លាញ់តែឯងវិញបើជាលួចឈ្នានេះគ្នាតាំងពីពេលណាហេតុអីក៏ឯងធ្វើបែបនេះអញ្ចឹងកុំបន្តស្រីភួងអី
មកពីមិញដែលជាម្ដាយមិនល្អចេះតែអុយអាលចេះតែធ្វើឲ្យនាងចង់គំនុំជាមួយឯងតាមឈ្នាននេះគ្រប់យ៉ាងតែមិនបានសម្រេចទេដោយពាក្យចាស់ពោលថាមនុស្សធ្វើទេវតារងចាំមើលអញ្ចឹងមនុស្សល្អតែងតែជួបរឿងល្អចំណែកឯមនុស្សអាក្រក់តែងតែបានផលអាក្រក់បរមីគ្នាសុំទោសឯងចេញពីចិត្តពិតមែនសង្ឃឹមថាឯងកុំខឹងកុំស្អប់គ្នាតទៅទៀតអីព្រោះថាពេលនេះគ្នាក៏ទទួលបានទណ្ឌកម្មជីវិតហើយដែរវាធ្វើឲ្យគ្នាឈឺចាប់មិនអាចបំភ្លេចបាននោះទេបរមីអាបើសិនជានាងចង់ប្តឹងខ្ញុំក៏រៀបចំបណ្ដឹងរបស់នាងដែរព្រោះគេមានបំណងធ្វើបាបនាងអូណានាងទទួលបាបកម្មទៅហើយបងគិតថាមិនបាច់នោះទេណាមួយចាប់ពីថ្ងៃនេះតទៅមានបងជាអ្នកការពារអូនហើយដូច្នេះបងមិនឲ្យអ្នកណាធ្វើបាបអូនទៀតឡើយក្មួយដេតនិយាយបែបនេះបានន័យថាអ្នកទាំងពីរចាមីងរយពេលនេះគឺបងដេតខ្លាចទៅជាគូដណ្ដឹងខ្ញុំហើយម៉ែទោះជាខំប្រឹងព្យាយាមដល់ស្លាប់ខ្លួនទៀតក៏មិនឈ្នះគេដែរបច្ចេកញអីបានតែបច្ចេកញប្រេងវាសនាពិតជាមិនបានពិតមែនគេធ្វើតែល្អគេជួបតែរឿងល្អល្អក្នុងជីវិតបែនេះខ្ញុំទទួលស្គាល់ហើយថាខ្ញុំចាញ់គេគឺចាញ់គ្រប់យ៉ាង